អេក្រង់ស្អាតសាច់ color ស្អាតណា S20 Ultra ថ្មី1000ជាង237បញ្ជាក់វីដេអូលើកនេះវីដេអូលក់មិនវីដេអូលក់ឲ្យអតិថិជនមិនវីដេអូប្រកាសលក់ទេគឺវីដេអូអតិថិជនទិញហើយអ្នកនៅបវលនេះដាក់តាក់ស៊ីទៅឥឡូវហ្នឹងឯងពូណាអញ្ចឹងថែមដូចខ្ញុំបាននិយាយអញ្ចឹង screen ចែ5ដុល្លារស្រោម5ដុល្លារឆ្នាំងសាក15ដុល្លារគាត់មិនអស់ចិត្តទេមនុស្សគាត់គឺមនុស្សមិនអស់ចិត្តបន្ថែមទិញ power bank 19ដុល្លារ20000អាំពែធានារយៈពេល1ឆ្នាំទៀតណាអញ្ចឹងខ្ញុំបានបញ្យល់បានបញ្ជាក់អតិថិជនទាំងអស់គ្នាសម្រាប់បងប្អូនដែលទិញនៅហាងវត្តជង្គីដែលមានទីតាំងនៅស្រុកសំពៅលូនខេត្តបាត់ដំបងក្តីអញ្ចឹងគឺចេះពេលបងប្អូនទិញទៅគឺ S20 Ultra នេះ memory វា 128G RAM 12G SIM 2ផុសក្រុមហ៊ុនតួមានសឹកមានអីតិចតួចដោយសារតែរបស់សនំស៊ីនណាបងប្អូនប៉ុន្តែរបស់នេះសាច់អេក្រង់សាច់តួសាច់អីគឺស្អាតភ្លើងស្អាតមើលមិនទៅណាបងប្អូនឃើញទេហើយបញ្ជាក់អញ្ចឹងកុំសួរថាបងអើយមានទៀតអត់ខ្ញុំហើយអ្នកលក់នេះវាចិត្តចង់តែបាន10បាន20ទេមិនបានអញ្ចឹងចង់បានឲ្យអតិថិជនគ្រប់ដល់ទាំងអស់គ្នាហ្នឹងប៉ុន្តែវាធ្វើមិនរបស់មួយទឹកវាមានមួយមានពីរហ្នឹងវាពិបាកណាបងប្អូនយើងកាត់មកយើងគិតថាអេទូរស័ព្ទវាមិនទូរស័ព្ទហ្នឹងមិនដែរយើងសិក្សាយើងលំអិតយើងតេស្តយើងអីហើយបានយើងប្រគល់ដល់ដៃអតិថិជនហើយអរគុណមែនតើសម្រាប់បងប្រុសគេហៅហៅពូចុះគាត់នៅស្រុកបវលខេត្តបាត់ដំបងដាក់ស៊ីទៅឥឡូវណាពូបាទនោះនោះតកងឡានបាទអញ្ចឹងអញ្ចឹងគឺរៀបចំឲ្យអតិថិជនហ្មងណាដាក់ស្រោមដាក់អីអីអីឲ្យមកកាផ្លេប្រើប្រាស់សុខសប្បាយហេងហេងណាបងណាអញ្ចឹងរៀបចំទៅហើយឆ្នាំងសាក15ដុល្លារក៏ទិញ power bank 19ដុល្លារធានាមួយឆ្នាំទៀតអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានហាម comment តាក់តងមក chat ផ្ទាល់តាក់តងមក Telegram ផ្ទាល់ដែលមានលេខទូរស័ព្ទ098 24 41 42ជាចុងក្រោយក៏អរគុណអតិថិជនទាំងអស់គ្នាដែលបានតាមដានវីដេអូតាំងពីដើមរហូតដល់ចប់និងជូនពរបងប្អូនរកស៊ីមិនបានសុខសប្បាយទាំងផ្លូវកាយនិងផ្លូវចិត្តអរគុណ។